ចតសិកជនជាទីមេត្រីបបព័ន្ធទៅនឹងកម្មវិធីចាក់ដន្ត្រីដ៏ពេញនិយមរបស់ស៊ុយអែតគឺ Spotify នៅក្នុងរយៈពេលដ៏ខ្លីប៉ុណ្ណោះ Spotify ទទួលបានអ្នកប្រើប្រាស់រហូតដល់600លានអ្នកឯណោះខណៈដែលក្រុមហ៊ុនធំៗជាច្រើនកំពុងតែប្រកាសអំពីការខាត់បង តាមវិធីចលនត្រីរបស់ CD Spotify បានអេរីកាមកថាកំណើនអ្នកប្រើប្រាស់សកម្មប្រចាំខែរបស់ខ្លួននៅក្នុងត្រីមីទី4នៃឆ្នាំ2023កំណត់តិទិបានកើនលើសពីការរំពឹងទុកដោយចំនួនអ្នកប្រើប្រាស់សកម្មសរុបបច្ចុប្បន្នបានឈានដល់602លានអ្នកចិលឹកដំងដែលតំណាងឲ្យការកើនឡើងប្រមាណ23%បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2022 ដ <San> <incción> <sharpesturparkeit> <cuarto material> ោយឡែកក្រៅតែពីកំណើនៃអ្នកប្រើប្រាស់ Spotify បានបញ្ជាក់ថាសម្រាប់ប្រាក់ចំណូលនិងប្រាក់ចំណេញឆ្នាំនេះគឺទទួលបានច្រើនគួរសមផងដែរដោយបានបញ្ចូលភាគហ៊ុនរបស់ខ្លួនកើនឡើងដល់8%ឯណោះនេះបើតាមការចេញផ្សាយរបស់ស្ថាប័នព័ត៌មាន Reuters នៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2024យោងតាមតារាងកំណើនៃអ្នកប្រើប្រាស់របស់ Spotify បានអោយអ្នកវិភាគច្រើនមានការភញផ្អើល គណៈការរំពឹងຕົកមុនត្រីមាសទី4នៃឆ្នាំ2023មានត្រឹមតែ601.33លីណែបណ្ដោះត្រឹមរយៈពេល3ខែចុងក្រោយនេះចំនួនអ្នកប្រើប្រាស់ Spotify បានកើនឡើងជាគំហុក28លីណែដោយនៅក្នុងនោះចំនួនអ្នកប្រើប្រាស់សេវាកម្មបង់ប្រាក់ឬ premium subscriber កើនឡើង15%នៃចំនួនអ្នកប្រើប្រាស់សរុបចំនួន236លីណែ អ្នកប្រើប្រាស់ទូទៅដែលភ្ជាប់ជាមួយមុខងារផ្សាយពាណិជ្ជកម្មបានកើនឡើង28%ដែលឈានដល់ចំនួនអ្នកប្រើប្រាស់379លានអ្នកក្នុងចំណោមនៃកំណើនទាំងអស់នេះដកស្រង់តាមប្រប័យការហរញ្ញវត្ថុបានបង្ហាញថា Spotify បានរក្សាកំណើនប្រចាំឆ្នាំនៅគ្រប់តំបន់ទាំងអស់តែក្នុងនោះអាមេរិក Latin មានភាពប្រសើរជាងគេយ៉ាងណាមិញបើងាកមកផ្នែកហរញ្ញវត្ថុរបស់ Spotify វិញក៏មិនធម្មតាដែរដោយប្រាក់ចំណូលពេញមួយឆ្នាំមានចំនួន 3.7ពាន់លៀនអឺរ៉ុបឬប្រហែល3.94ពាន់លៀនដុល្លារដែលស្មើនឹង16%ច라운ជាងឆ្នាំ2022ដែលឡាយសម្រាប់ប្រាក់ចំណូលប្រតិបត្តិការបានធ្លាក់ចុះទៅក្នុងពណ៌ក្រហមជាមួយនឹងការខាតបង់ចំនួន 80លានដុល្លារប៉ុន្តែកម្មវិធី Spotify បានអូថាប្រចាំណុលនៃការផ្សាយពាណិជ្ជកម្មរបស់ខ្លួននឹងឈានដល់កម្រិតខ្ពស់បំផុតដែលអាចរកបានប្រហែល539លានដុល្លារឯនោះ គូជំរឿនផងដែរថានេះគឺជាជោគជ័យដ៏ធំរបស់ Spotify ស្រាប់តែដែលក្រំហ៊ុនយកជាច្រាននៅជុំវិញពិភពលោកកំពុងប្រកាសពីការខាត់បងនិងកាត់បន្ថយបុគ្គលិកតាមរយៈការរំពឹងទុកសម្រាប់ត្រីមាសទី1នៃឆ្នាំ2024នេះ Spotify នឹងឈានដល់កំឡើនអ្នកប្រើប្រាស់សរុប618លាននាក់ខណៈដែលអតិថិជនបង់ប្រាក់ប្រចាំជាកថានឹងកើនឡើង3លាននាក់ហើយត្រឹមឆ្នាំ2030ខាងមុខកម្មវិធីនេះនឹងកើនឡើងអ្នកប្រើប្រាស់ដល់1000លាននាក់ឯណោះ